Phục mài bông bồ nơi mà tô nhóm kia đốt trao tích bà đấy. Đừng bà đốt. Chọp. Nhưng chạm tô lên mà giờ tô trời phương chè ngày môn nó bây giờ mà giờ việc thực tế mình việc xua bụng mai bằng bồn ngọc này đã ruột nơi trong sốc cài sốc ruột nơi trong tên cài bột tê ngày nay trong bát hên xử lý chỉ để xa polymin là trong ong thiệp cái hạt tầm po còn nhảy pop bám đó tiếp ôn pro smooth đôi bông bồn đã ban khơi nơi trong video đào cái đột mặt tô nó ngày nay bám đó tiếp ôn pol đã ruột nơi trong khung sợi mỏng cối hai tỷ bay cứ thật nơi trong sốc còn nhảy cứ sốc đã nơi trong môi trong to tem đong bụng mai bằng ôn cả pin ngày tỷ đập buôn ôn trong ban tờ rò ô cờ đê hay tục mặt tô chào nó trong đấy lại là tại đó rò mình đang thà nè nát đột mặt tô ôn chào đôi nước khơi là đảo bị ôn trắng cứ thà ôn mi ta mặt tô một kêu tê cái lối đột bạt hay ôn pro của ban tại chui pưng nhau mà chui thọt sai bị ôn nằm bay sông rau chấm nuôi prup ấy ôn pro miền chỉ phiêu phạt hạt nam bông ôn hai ní chỉ cầm phiêu phạt hay đại ôn tự đào ra ok đây bông mai ôn được đang ta ok đâyคือนึกปุ๊บtrongปุ๊บกันเยอะtới mộtบ่ดารอบ่เอนนี่คือสองกรธนะน้องหมายของเอนเลยมือดังเชื่อคือปุ๊บมันแทนไทยเบิดตามยมชัวเอนท่าok đâyคือบ้านมักกะโลใบเมินปรามหมายของเอนเยอะฉะนั้นหมายของเอนเยอะเบิดทามมีจัดสับปะทอนะอาจูรวมเนี่ยติดนำใบเขียบซ้อมติดมาโตมวยนำใบกรอนตุกจิเฟื่อดำนานำใบตรอกางเงียบเสียงบานให้ปลุกไม้บองเปาเนื่องได้บานเมื่อวิดีโอนี้มันบานจูรุมอบทองก่อนบานช่วยลัดช่วยเสียเตยโกบานบอลได้ปลุกไม้บองเปาเนื่องได้ใบดอลเคยดอลเนี่ยได้มีนจัดท่อได้จังจูรุมช่วยดอลโอนโปรสปอลนั่งทำไมกอดเคยในพิบลำบากบอกว่าปลุกไม้บองเปาเนื่องไปเลยนี่คือจอมรอดได้ไปเนี่ยปลุกไม้บองเปาก็มาบองเปาปลุกบานในการแต่สนานจะหยุดด่าแต่อะไรยังแต่จูบปูนเพราะทั้งออกเนี่ยแต่กอดกำปงผัวเอ้ยกอดฟ้าขาดแมนอดกำเอาแต่ยมเจ็ดสินยัยเต้พวกหมายบองปูนยังอดเชื่อต่อลิฟโซ่บ่าให้พ่อไรมันโตปัจเจกเกิดดดจาวแม่ไหนไงได้แต่รอหรือเท้าในทางแต่รออกเดปราบบอลอะไรจะเรียบปรับปลุกไม้บองโอนยังเมื่อเรากอดเชื่อเราบองยัยแต่ไอ้เต้เรากอดเชื่อcái đốt tô nhung trâu nên rồi đốt trâu mẹ nó theo này tên nào tên thơ ấy nè nó nhung tơ rồi cái đề đốt ngày ná khai ná đốt ngày ti đọc buôn khai đọc đốt ngày ti đọc buôn khai đọc làm people phải làm việc này theo này mình ban đăng từรับสมัครดังเราสมัครกิจไหนยมดังให้บ่ดังไงตีดอกปรามดังไงตีดอกปรามจังมาลองมาไงให้ดังนะป่อนะป่อรัฐบาลทางศกซานป่อศกซานเนาะรัฐบาลป่อศกซานยังไงปุ่มไม้บางโอนเนี่ยโดยพอบันเย่จังมันโตโอนปฏิกิริยาดจาวแมนให้ปุ่มโอนไอ้เมื่อบ้านเนี่ยจีพิบเนี่ยคว้าคานแมนให้แต่เราโอกเดบานนั่นไงน้องบ้านมันติดได้บ่ให้นะโอกเดมเสมอได้มั้ยโอกเดนี่โอกเดบางโอนอย่างที่อัศกโอกเดอ่ะนั่งให้โอกเดนั่งแต่เรานั่งมาดอสไซนั่งให้มันโตได้ตุกจาวนั่งมันดังเนี่ยนาดดมันโตโอนจาวเตอให้มันจิตเตอให้เข้ามันโตตุกจาวให้กูจังไรได้จะดดมันโตนี่จาวอันนี้บ้านมักโลมันอ่ะมักโลบ้านใบเมินปรามมักโลใบเมินปรามอ๋ออันนี้มักโลบ้านใบเมินปรามของโอในเราบ้านพนังเลยยังดังให้หลังโอกเดคือคู่ฮะตามเชื่อคู่คือโซนครูธนามันเต้นโดยสาตาเยอะมันดังเนียนดังทารมุกลมโอไอ้ยังจะมียังปลอบเราไอ้คือยังทารนังให้คนจอยบองช่วยยืดเตอร์บองบานดามาช่วยทอบซับไซเลยพอหลังอมสนมปอไปครับเราปลุกไม้บองโอนยืนนำไปช่วยอุปถัมภ์ยืนฝากขาดบองโอนเราช่วยเอาปางคนที่มันโตอีกที่ดังโตไว้นะอมนะvà hiểu khá rồi
បងប្អូនម៉ែជួយខ្លះ និយាយទៅឲ្យបានតែម៉ូតូជិះមិនបាច់ថ្មីដល់ពុកម៉ែបងប្អូនយើងគ្នាថាមិនបាច់តែបានថ្មីឲ្យតែបានម៉ូតូជិះវិញនិយាយទៅម៉ូតូរបស់មិនថ្លៃប្រហែលទេរបស់3 4 500ហ្នឹងម៉ូតូយើងមកទឹកអីអាចទិញបានជិះគ្នាមិនថាមិនចង់បានជាថ្មីទេឲ្យតែបានម៉ូតូជិះពុកម៉ែបងប្អូនយើងហើយអាចនិយាយផ្ទាស់មាត់ចេញពីខ្លួនឯងទេថាយើងអាមិនចង់បានម៉ូតូយើងមានលុយខ្លះហើយអត់វាខ្វះដើម្បីផ្សាយផ្សំលោកពុកម៉ែបងប្អូនយើងចូលរួមបន្ថែមមកយើងផ្សាយផ្សំទៅយើងទិញម៉ូតូមកល្មមបានជិះដើម្បីទៅការងារផ្សេងដើម្បីចាំម្ដាយយើងបាទខ្ញុំមានអីទេបងមានតែលើករៀនដៃ10មានតែសុំពុកម៉ែបងប្អូនជួយជាថវិកាតិចតួចក្នុងលុយខ្ញុំតិចតួចក្នុងគ្រប់ទិញម៉ូតូទេបងមានអីទីច្រើនចង់បានថ្មីបានតែមកសំរុំមកជិះបានគ្រាន់ទៅរើស៊ីទៅមុខទៀតពុកម៉ែបងប្អូនអស់គ្នាហ្នឹងឯងដូចបានអ៊ំស្រីនឹងផលគាត់និយាយមិញនិយាយទៅម៉ូតូមិនបាច់ថាបានឲ្យតែថ្មីទេចាស់ក៏ដោយអីក៏ឲ្យតែបានជិះបាននិយាយទៅបានមួយជំនុំពុកម៉ែបងប្អូនយើងទៅមិនចាស់ពេកក៏យើងជិះកើតតែវាខូចអត់មានលុយធ្វើដែរយើងអត់ចឹងធ្វើឲ្យបានតែមួយជំនុំឲ្យបានជិះបានចឹងហើយពុកម៉ែបងប្អូនយើងដែលបានឃើញវីដេអូនេះជួយ like ជួយ share ដើម្បីឲ្យឃើញដល់មានចិត្តបនគាត់ចង់ចូលរួមជាលុយជាថវិកាឬជាម៉ូតូក្តីដែលអាចចូលរួមបាននិយាយទៅពុកម៉ែបងប្អូនយើងអាចចូលរួមបានតាមរយៈខ្ញុំតិចក្តីចឹងក្តី 10000 ក៏ដោយ 5000 ក៏ដោយចូលរួមមកម្នាក់តិចទៅសំគ្នាបានម្នាក់ទីហៅថាខ្មែរជួយខ្មែរពុកម៉ែបងប្អូនយើងគ្នាក៏មិនចង់ឲ្យបាត់បង់ម៉ូតូដែរដោយសារថាទៅរអូក្តីហ្នឹងគេវាលួចដុតបាត់ដោយសារតែម៉ូតូនេះវានៅព្រៃឆ្ងាយបងប្អូនយកមកខ្វះខាតទៀតម៉ូតូហ្នឹងគឺថាលក់អេតចាយបាត់ហើយពុកម៉ែបងប្អូនយើងគឺថាបានប្រហែល10000ហ្នឹងគឺថាលក់បាត់ហើយអញ្ចឹងនៅសល់តែវីដេអូផុសតាងថានៅផ្ទះនេះម៉ូតូមកគឺបងប្អូនលក់អេតចាយបាត់ហើយដោយសារខ្វះខាតអញ្ចឹងសំពឹងដល់ពុកម៉ែបងប្អូនអ្នកដែលបានឃើញវីដេអូនេះជួយ like ជួយ share ដល់អ្នកដែលគាត់ចង់ធ្វើបុណ្យមានបុណ្យយើងធ្វើបុណ្យមិនបាច់ថាចាំទៅដល់វត្តទេពុកម៉ែបងប្អូនយើងធ្វើបុណ្យសម្រាប់អ្នកអត់អ្នកខ្វះខាតអញ្ចឹងគឺបានបុណ្យមែនតើគ្នាកំពុងអត់កំពុងត្រូវការយើងធ្វើបុណ្យគឺចំហ្មងមិនបាច់ចាំទៅដល់វត្តទេតែជួយមើលវីដេអូហ្នឹងដែលបងប្អូនមើលឃើញជួយអាណិតខ្ញុំមានតែម្ដាយសល់តែម្ដាយម្នាក់ហ្នឹងហើយនឹងនៅជាមួយម្ដាយឥឡូវមានអីទេមានលើករៀមដៃ10ឲ្យបងប្អូនជួយ share អូននេះដល់ share ទៅលោកឃើញដល់គេអ្នកមានចិត្តបនចឹងបងប្អូនអាចចូលរួមបានតិចតួចដូចថាចឹងហ្នឹងហើយមិនបាច់ថ្មីទេម៉ូតូឲ្យបានតែមួយជំនុំបានដែរបងប្អូននេះគឺជិះទៅធ្វើដំណើរធ្វើការបានទៀតហើយហ្នឹងហើយសូមអរគុណអរគ្នាបាទ